ក្រុមហ៊ុនតូយតានិងដាក់ឲ្យដំណើរការរោងចក្រដំឡើងរថយន្តនៅកម្ពុជានៅក្នុងសប្តាហ៍នេះក្រុមហ៊ុនដំឡើងរថយន្តតូយតារបស់ជប៉ុនដែលស្ថិតនៅតំបន់សេដ្ឋកិច្ចពិសេសរយ៉ាក្រុមភ្នំពេញដែលមានទំហំទុំវិនិយោគជិត32លានដុល្លារនឹងដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី2ខែឧសភាឆ្នាំ2024ក្រោមវត្តមានសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជា លោកអុកញ៉ាលឹមហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាយល់ឃើញថានេះគឺជាការវិនិយោគដ៏ល្អមានស្ថិរភាពហើយនឹងជួយលើកកម្ពស់ដំណើរសេដ្ឋកិច្ចកម្ពុជាលោកអុកញ៉ាបានបញ្ជាក់ថាក្រុមហ៊ុនតូយតាបានទៅវិនិយោគប្រទេសណាហើយគឺជាសញ្ញាប្រាប់ទៅអ្នកវិនិយោគបន្តាប្រទេសផ្សេងថាមិនឲ្យមានការព្រួយបារម្ភក្នុងការវិនិយោគនៅក្នុងប្រទេសនោះ ក្រុមហ៊ុនតូយតាដែលវិនិយោគនៅក្នុងប្រទេសរបស់យើងគឺជាឈ្នន់មួយជួយជំរុញនៃការទាក់ទាញការវិនិយោគបន្ថែមទៀតខណៈដែលសម្តេចនាយករដ្ឋមន្ត្រីបន្តដើរទាក់ទាញវិនិយោគិនបរទេសការដំឡើងរោងចក្រនៅក្នុងស្រុកធ្វើឲ្យតម្លៃរថយន្តធូរជាងការនាំចូលហើយក៏អាចឲ្យកម្ពុជាក្លាយជាទីផ្សារមួយចែកចាយរថយន្តនៅក្នុងទីផ្សារអាស៊ានផងដែរដែលមានរហូតដល់600រយលានអ្នកក្រុមហ៊ុនតូយតា ទីសូហូមានីយូហ្វាក់ឈរីងដែលត្រូវបានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាសម្រេចចេញវិញ្ញាបនបត្រកាលពីថ្ងៃទី8ខែកញ្ញាឆ្នាំ2022លើគម្រោងបង្កើតរោងចក្រផ្គុំនិងដំឡើងរថយន្តនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសរយ៉ាក្រុមភ្នំពេញមានទុនវិនិយោគ36.7លានដុល្លារនិងអាចបង្កើតឱកាសការងារបាន150នាក់ សន្ទុះនៃការគ្រប់គ្រងគម្រោងព្រែកជីហ្វូណុនតាជោបានបិទបញ្ចប់នយោបាយជ្រុលនិយមជាមួយសន្ទុះនៃការគ្រប់គ្រងគម្រោងព្រែកជីហ្វូណុនតាជោដែលកំពុងក្លាយជាចលនាជាតិយ៉ាងធំទូលំទូលាយបានឈានដល់បិទបញ្ចប់នយោបាយជ្រុលនិយមរបស់ក្រុមប្រឆាំងនេះគឺជាការលើកឡើងរបស់លោកប៉ែនបូណានាយកនាំពាក្យរបស់រដ្ឋាភិបាលកម្ពុជា លោកប៉ែនបូណារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលបានលើកឡើងនៅថ្ងៃទី24ខែមេសាថាសន្ទុះនៃការគ្រប់គ្រងគម្រោងព្រែកជីហ្វូណុនតាជោកំពុងកើតឡើងយ៉ាងផុសផុលដោយទឹកបាក់ទំនប់ប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសនិស្សិតបញ្ញវន្តមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធព្រះសង្ឃស្ថាប័នជាតិនិងក្រុមជាតិព្រមទាំងបដិនយោបាយនិងអង្គការសង្គមស៊ីវិលផ
ដែលកំពុងក្លាយជាចលនាជាតិយ៉ាងធំទូលំទូលាយនិងបង្ហាញឲ្យឃើញពីមហាសាមគ្គីជាតិផ្ទៃក្នុងខ្មែរយ៉ាងរឹងមាំ បតាមការបញ្ជាក់របស់លោកប៉ែនបូណាគម្រោងព្រែកជីកភ្នំតាជោមានអត្ថប្រយោជន៍ដ៏មហាសាលសម្រាប់កម្ពុជាពោលគឺអាចកាត់បន្ថយរយៈចម្ងាយនិងតម្លៃនៃការដឹកជញ្ជូនដែលអំណោយផលដល់ភាពប្រកួតប្រជែងនៃទំនិញកម្ពុជាអាចបង្កើតតំបន់ពាណិជ្ជកម្មមជ្ឈមណ្ឌលភស្តុភារកម្មនិងការអភិវឌ្ឍផែនរណបថ្មីៗជាច្រើន ក្រៅពីនោះព្រែកជីកនេះក៏អាចឲ្យផលដល់ការអភិវឌ្ឍកសិកម្មប្រព័ន្ធធារាសាស្ត្រវារីប្រព័ន្ធកម្មនិងការចិញ្ចឹមសត្វ ព្រែកជីកនេះក៏នឹងជួយគ្រប់គ្រងដល់ការអភិវឌ្ឍតំបន់សេដ្ឋកិច្ចទី4របស់កម្ពុជាដោយបង្កើតការងារបន្ថែមនៅកំពង់ផែស្វយ័តក្រុងព្រះសីហនុកំពង់ផែស្វយ័តភ្នំពេញនិងកំពង់ផែផ្សេងៗទៀតថែមទាំងជួយជំរុញការអភិវឌ្ឍផ្នែកនគររូបនីយកម្មក៏ដូចជាផ្នែកអចលនទ្រព្យរួមនៅមានផលប្រយោជន៍ជាច្រើនទៀតដែលពលរដ្ឋទូទៅតាមដងព្រែកទទួលបាន នេនអំពីរដ្ឋាភិបាលរូបនេះថាផលប្រយោជន៍ដ៏មហិមានេះហើយដែលជំរុញឲ្យពលរដ្ឋខ្មែរគ្រប់ទិសទីផ្ដល់ការគាំទ្រដោយឥតរីករាយដល់គម្រោងព្រែកជីកនេះប៉ុន្តែលោកបានលើកឡើងថាចម្លែកអីតែអ្នកនយោបាយប្រឆាំងជ្រុលនិយមចាស់តែភាសាតែខ្លីបញ្ញាស្មារតីស្រាប់តែចេញមុខប្រឆាំងដោយលើកហេតុផលដូចគ្នាទាំងស្រុងទៅនឹងបរទេសដែលរារាំងគម្រោងព្រែកជីករបស់កម្ពុជាលោកសង្កត់ធ្ងន់ថា ការចេញមុខប្រឆាំងផលប្រជាជាតិខ្លួនឯងកំពុងធ្វើឲ្យអ្នកនយោបាយរូបនោះត្រូវបង់ថ្លៃយ៉ាងខ្ពស់ហួសពីការស្មាននោះគឺការកោតទោសពីប្រជាពលរដ្ឋគ្រប់ទិសទីខណៈដែលសកម្មជននិងអ្នកគាំទ្ររបស់ខ្លួនបានដើរចេញជាបន្តបន្ទាប់ក្នុងន័យនេះអ្នកនាំពាក្យរាជរដ្ឋាភិបាលលោកប៉ែនបូណាអះអាងថាចលនាជាតិដ៏ធំធេងដើម្បីគ្រប់គ្រងប្រជាជាតិភូណនតាជោដែលកើតឡើងនាពេលនេះកំពុងបង្ហាញពីការរួបរួមរបស់ខ្មែរគ្រប់មជ្
ក្នុងសភាពឯកោកាន់តែខ្លាំងលើសពេលពេលណាទាំងអស់នេះគឺជាសញ្ញាបញ្ជាក់ប្រាប់ថាមនោគមវិជ្ជានយោបាយជ្រុលនិយមនៅកម្ពុជាបានដល់ទីបញ្ចប់ហើយ
ភ្នៅនៅក្នុងតំបន់អាស៊ានទេសចរបរទេសមកទស្សនាកម្ពុជាក្នុងត្រីមាសទី1កម្ពុជាបានស្វាគមន៍ភ្នៅទេសចរបរទេសជាង1.85%នៃអ្នកក្នុងត្រីមាសទី1ការឡើងជាង20%ធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលនាំមុខគេដោយមកដល់នៃភ្នៅបរទេសមកពីនៅក្នុងតំបន់អាស៊ាន ប្រមាណជិត1លានអ្នកបានធ្វើដំណើរមកកម្ពុជានៅក្នុងរយៈពេល2ខែដើមឆ្នាំ2024ដោយបានកើនឡើង70%បើធៀបទៅនឹងរយៈពេល យោងតាមទិន្នន័យផ្លូវការរបស់ក្រសួងទេសចរចន្លោះពីខែមករាដល់ខែមីនាឆ្នាំ2024កម្ពុជាទទួលបានភ្ញៀវបរទេសសរុបចំនួន 1,596នាក់2,627នាក់កើនឡើងមកពី26.5%បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលមានចំនួន1,961,539នាក់ក្នុងចំណោមភ្ញៀវទេសចរបរទេសនេះភ្ញៀវមកពីប្រទេសអាស៊ានតំណាងឲ្យ56.5%នៃចំនួនភ្ញៀវសរុបដែលក្នុងនោះខាងលើគឺភ្ញៀវមកពីប្រទេសថៃមានចំនួនច្រើនជាងគឺ 41,901នាក់ស្មើទៅនឹង20.5%នៃចំនួនភ្ញៀវបរទេសសរុប។វៀតណាម29,391នាក់ស្មើទៅនឹង13.9%ប្រទេសឡាវ97,761នាក់ស្មើនឹង5.57%និងឥណ្ឌូនេស៊ី 37,714នាក់ស្មើនឹង5.4%។ ជាមួយគ្នានេះដែរការមកដល់នៃភ្នៅចិនក៏មានកំណើនឡើងខ្ពស់ផងដែរគឺ15,965នាក់កើនឡើងនៅតែមានចំនួនតិចតួចនៅឡើយដោយសារតែស្ថានភាពសេដ្ឋកិច្ចសកលហាក់នៅពុំមាន ភាពល្អប្រសើរប៉ះពាល់ដល់ប្រាក់ចំណូលរបស់ពួកគេលោកបានមានប្រសាសន៍បន្តទៀតថាជាការពិតណាស់វាជាកំណើនមួយដ៏ល្អដែលបង្ហាញអំពីការងើបឡើងវិញនៃវិស័យទេសចរដែលបានទទួលរងផលប៉ះពាល់ពីការរីករាលដាលនៃជំងឺកូវីដ-19 និងការអស់បន្លាយនៃសង្គ្រាមរុស្ស៊ីអ៊ុយក្រែនមែនទែនទៅជាមួយនឹងការដាក់ឲ្យដំណើរការនៃពលានយន្តហោះអន្តរជាតិសៀមរាបថ្មីក៏បានចូលរួមចំណែកផងដែរនៃការទាក់ទាញភ្ញៀវទេសចរដែលយើងបានបើកការហោះហើរត្រង់កាន់តែ
ខ្ញុំមានចំណឺជឿថាភ្ញុំទេសចរបរទេសដែលមកកម្ពុជានឹងមានការតិចច្រើនក្នុងឆ្នាំ2023កម្ពុជាទទួលបានភ្ញុំទេសចរបរទេសចំនួន 5.43% បើធៀបនៅក្នុងឆ្នាំ2020ចំណែកប្រាក់ដែលរកបានពីវិស័យទេសចរបរទេសក្នុងឆ្នាំ2023គឺមានប្រមាណជា 3.04 លានដុល្លារការឡើង 115% នៃចំនួន 1.31 លានដុល្លារកាលពីឆ្នាំ 2022